បាទសង្គ្រឹបជំន ्रिय សួរអំលោកលោកស្រីនិងអ្នកកញ្ញាសនស្វាកគុំមកកាន់ការជជែកគ្នាសាស្ត្រជាថ្មីជាមួយនឹងនតិព័រមីនអន្តរជាតិរបស់ក្រុមកាងេវាវថ្ងៃនេះផងដែរក្រុមកាងេវាវបានលើកយកទៅនូវព័រមីនអន្តរជាតិថ្មីនឹងទនហេតការដើម្បីយកមកជម្រាបចែកជូនដល់បងប្អូនប្រិមិត្តហើយបានតាមដានស្ដាប់និងទស្សនាដូចតទៅនេះដែលព័រមីនដំបូងនេះគឺដាក់ចំណងជើងថាសហភាពអឺរ៉ុបអំពាវនាវឲ្យសហភាពអឺរ៉ុបបន្តដាក់តន្តកម្មថ្មីបន្តទៀតដល់ប្រទេសមីយ៉ាន់ម៉ានិងយោធាមីយ៉ាន់ម៉ា សភាអឺរ៉ុបបានអនុម័តសេចក្តីសម្រេចមួយកាលពីថ្ងៃទី7ខែតុលាដើម្បីអំពាវនាវឱ្យស្ថានភាពអឺរ៉ុបកំណត់សកម្មភាពជាអតិភិបនឹងស៊ីជំរឿនបន្ទានទៀតចំពោះមេយោធាប្រទេសមីយ៉ាន់ម៉ាដែលបានកន្ត្កាប់អំណាចក្នុងរដ្ឋប្រហារកាលពីថ្ងៃទី1ខែកុម្ភៈកន្លងទៅនេះប o តាមសេចក្តីប្រកាសព័ត៌មានដែលបានចេញផ្សាយដោយសភាអឺរ៉ុបកាលពីថ្ងៃអតីតកន្លងទៅការកន្ត្កាប់អំណាចរបស់យោធាគិតមកដល់ឥឡូវនេះ គ <mí> ឺមានរយៈពេល78ខែហើយចាប់តាំងពីការដាក់ទណ្ឌកម្មចងក្រៃរបស់សហភាពអឺរ៉ុបដែលផ្ដោតលើសមាជិកយូធានិងប្រាក់ចំណូលដែលត្រូវបានផ្ដាល់ឲ្យយូធាក្នុងអំឡុងពេលនេះគេសង្កេតឃើញថាកម្លាំងយូធាកំពុងបង្កកានការបង្រ្កាបយ៉ាងខ្លាំងទៅលើប្រជាពលរដ្ឋដែលប្រឆាំងទៅនឹងរដ្ឋប្រហារក្នុងនោះអ្នកទស្សននយោបាយជាង7000នាក់ដែលកំពុងជាប់ឃុំនិងមនុស្សជាង1100នាក់ត្រូវបានសម្លាប់យ៉ាងហោចណាស់ មនុស្សមួយភាគបួននៃប្រជាជនក្នុងចំណោមមួយលាននាក់ត្រូវបានផ្លាស់ទីលំនៅដោយសារយន្តហោះចម្បាំងទម្លាក់គ្រាប់បែកទៅលើដំបន់ស៊ីវិលក្នុងការវាយប្រហារដោយกองទ័ពមីយ៉ាន់ម៉ាជាដើមនៅក្រៅដំណកម្មផ្តាច់ការរបស់យោធាមុនមុនដែលត្រូវបានអនុវត្តជាយុទ្ធសាសន៍នោះសហភាពអឺរ៉ុបបានបញ្ហាញថាសហភាពអឺរ៉ុបនិងប្រទេសដទៃទៀតកំពុងអនុវត្តវិធីសាស្ត្រជាយុទ្ធសាសន៍បន្តបន្ថែមទៀតនៅពេលនេះ ដោយមានកិច្ចខិតខំប្រឹងប្រែងជាប្រព័ន្ធដើម្បីកំណត់អំពីប្រក្រតីចំណូលរបស់យុធាក្នុងការកាត់ផ្តាច់របស់ពួកគេជាបន្តបន្ទាប់បើតាមអង្គការតាមដានពីមីយ៉ាន់ម៉ាការប្រើប្រាស់យុទ្ធសាស្ត្របែបនេះគឺជារឿងចាំបាច់បំផុតដើម្បីអនុញ្ញាតឲ្យយុធានិងសម្ព័ន្ធនិមិត្តជំនួយរបស់ខ្លួនដឹងថាខ្សែសង្វាក់សេដ្ឋកិច្ចគឺជារឿងសំខាន់បែបណាហើយនឹងពិបាកយ៉ាងណានៅពេលដែលសហគមន៍អឺរ៉ុបនិងប្រទេសដីទីទៀតបន្តរឹតបន្តឹងដល់ពួកគេ តែទោះជាយ៉ាងណាក្នុងរយៈពេលប្រមាណខែចុងក្រោយនេះមានតែរដ្ឋាភិបាលអង់គ្លេសប៉ុណ្ណោះដែលបានបន្តអនុវត្តដំណកម្មថ្មីដោយអាមេរិកក៏ប្រាជ័យក្នុងការຈັດវិធានការបន្ទាន់ទៀតផងដែរក្នុងនោះរដ្ឋបាលលោកចូបៃដិនបានប្រាជ័យក្នុងការធ្វើសកម្មភាពសិកដីព្រៀងច្បាប់ដាក់ដំណកម្មថ្មីមួយទៀតទៅដល់ប្រទេសភូមា FBI ចាប់ខ្លួនវិស្វករនុយក្លែរម្នាក់របស់កងទ័ពជើងទឹកអាមេរិកលួចលួពព័រមានសម្ងាត់ពីនាវាមួយទឹង Vice Faulkner លេខលៀមម្នាក់របស់กองตัอบជើងទឹកสหรัฐอเมริกาបានលួចលក់ពីការរចនារបស់នវិជាចំបាំងដែលដោយធម្មពលនេខលៀជាច្រាំងក្រៀងទៅឲ្យមន្ត្រីបរទេសម្នាក់ដែលជាដំណាងឲ្យប្រទេមហាអំណាចឲ្យត្រូវបានភ្នាក់ងារស៊ើបការសម្ងាត់ FBI បានស្រាវជ្រាវនិងចាប់ខ្លួនកាលពីថ្ងៃទី9ខែតុលាឆ្នាំ2021បើតាមសារព័ត៌មាន CNBC បានចេញផ្សាយកាលពីថ្ងៃទី10ខែតុលាឆ្នាំ2021ថា វិស្វករនុយក្លេអ៊ែររបស់កងទ័ពជើងទឹកសហរដ្ឋអាមេរិកម្នាក់មានទួនាទីគ្រប់គ្រងព័ត៌មានសម្ងាត់របស់កងទ័ពត្រូវបានចាប់ប្រកាសពីការព្យាយាមផ្ដោតព័ត៌មានសម្ងាត់អំពីនិវេរមួយទឹកដល់ដោយធមពុលនុយក្លេអ៊ែររបស់អាមេរិកតែឲ្យមន្ត្រីបរទេសដែលគេជឿថាជាដំណាំងឲ្យប្រទេមហាអំណាចណាមួយលោកចននេថានខេប៊ីអាយុ42ឆ្នាំត្រូវបានចាប់ខ្លួនជាមួយនឹងប្រពន្ធរបស់គាត់ឈ្មោះដៃណាអាយុ45ឆ្នាំ ក្រសួងយោធារបស់สหរដ្ឋអាមេរិកបានបញ្ជាក់ថាលោកចូណេธานឆេប៊ីបានលួចលាក់ការ design នៃវាចម្បាំងជាច្រាំងគ្រឿងតែដាក់រដ្ឋធម្មពលនុយក្លេអ៊ែទៅឲ្យមន្ត្រីបរទេសការរដេនេះត្រូវបាន FBI ស្រាវជ្រាវរកឃើញហើយវិស្វករនុយក្លេអ៊ែរកនោះនិងប្រពន្ធរបស់គាត់ត្រូវបានចាប់ខ្លួនក្រោយការចោទប្រកាន់ពីបទចារកម្មបន្ទាប់ពីការចោទប្រកាន់ពីបੰពងលួចព័ត៌មានសង្កត់របស់យោធាសហរដ្ឋអាមេរិក យោងតាមការកំណត់ត្រារបស់ទឡាងការបានបញ្ញាញថាកាលពីថ្ងៃទី10ខែតុលាឆ្នាំ2021លោកចននិឋានថេប៊ីនិងភរិយារបស់គាត់ឈ្មោះដៃណាថេប៊ីត្រូវបានចាប់ខ្លួនហើយចោទប្រកាន់ពីបទរំលោភលើច្បាប់ធម្មពលអាតូមិចរបស់សហរដ្ឋអាមេរិកបន្ទាប់ពីពួកគេប៉ុនប៉ងលួចការរចនាប្លង់នៃវិមានមួយទឹកដែលដដែលដោយធម្មពលនុយក្លេអ៊ែជាច្រាំងគ្រឿងតែឲ្យមន្ត្រីបរទេសម្នាក់ដែលគេជឿថាជាដំណាងឲ្យប្រធានមហាអំណាចបរទេសណាមួយនោះ ក្រុមយោធាធារាសារដ្ឋអាមេរិកបានបញ្ជាក់ថាលោក Theby ដែលមានទួនាទីកាន់ការផ្នែក security clearance ដោយមិនបានតេតតងដោយចេតនាជាមួយភ្នាក់ងារ FBI ហើយបានបញ្ជូនព័ត៌មានសងាត់ខាងយោធាដល់រសើបនៅក្នុងគម្រោងដែលរយៈពេលចិត្តមួយឆ្នាំទៅឲ្យបរទេស FBI បានចាប់ខ្លួនលោក Theby និងប្រពន្ធរបស់គាត់កាលពីថ្ងៃទី9ខែតុលាឆ្នាំ2021 លោកមេរីកប៊ីកាលែនរដ្ឋមន្ត្រីក្រសួងយុទ្ធសាសរដ្ឋអាមេរិកបានបញ្ជាក់ថាលោកស្វាក់គុំចំពោះការចាប់ខ្លួនខាងលើនេះការងាររបស់ FBI ក្រសួងយុទ្ធសាសទីភ្នាក់ងារស៊ើបអង្កេតអ ுக ្រតកម្មរបស់កងទ័ពជើងទឹកនិងក្រសួងធម្មពលរបស់សហរដ្ឋអាមេរិកដើរតាមនីតិយ៉ាងសំខាន់ក្នុងការបញ្ចប់ភ្នាក់ងារចារកម្មហើយຈັດវិធីសាស្ត្រនៃការជាជំហានដំបូងក្នុងការនាំជនល្មើសមកកាត់ទោស លោក Tabbi ជាបុគ្គលិកម្នាក់នៅក្នុងគណៈកម្មាធិការនុយក្លេអ៊ារបស់កងទ័ពជើងទឹកដែលត្រូវបានកេះស្គាល់ថារ៉េអាក់តួបនាវាចរហើយមានលទ្ធភាពទទួលបានព័ត៌មានទំនាក់ទំនងនឹងធៀបផ្សំពីការឌីហ្សាញនាវាយោធារបស់សហរដ្ឋអាមេរិកនិងលក្ខណៈប្រតិបត្តិការរបស់ម៉ាស៊ីនរ៉េអាក់ទ័រសម្រាប់នាវាចម្បាំងបំពែកដោយធម្មពលនុយក្លេអ៊ាប្រធានាធិបតីប្រេស៊ីលមិនត្រូវបានអនុញ្ញាតឲ្យចូលទស្សនាការប្រកួតបាល់ទាត់ដោយសាសអតច័កវ៉ាសាំង ប្រធានាធិបតីប្រេស៊ីលបានអះអាងការផ្ទុះថ្ងៃអតិថិដ្ឋាវិធានការកូវីដ19នៅកន្លែងប្រកួតកីឡាបាល់ទាត់បារាំងមិនឲ្យលោកចូលទស្សនាការប្រកួតមួយលោកយ៉េប៊ុលសូណារូបាននិយាយថាលោកចង់ទៅទស្សនាការប្រកួតដំដាំជើងឯកមួយនៅទីក្រុងសាន់តូសតែมันអាចដោយសារលោកមិនបានចាក់វ៉ាក់សាំងការពីជំងឺកូវីដ19លោកបានប្រាប់អ្នកកាសែតនៅចិត្តទីក្រុងសាន់តូថា ហេតុអីត្រូវការលិខិតចាក់បាក់សាំងខ្ញុំចង់ចូលទស្សនាកម្មប្រគួតនៅសាន់តូនេះពេលឥឡូវនេះតែពួកគេបាននិយាយថាខ្ញុំត្រូវចាក់បាក់សាំងហេតុអីបានជាអ៊ីចឹងលោក Bolsonaro បច្ចុប្បនកំពុងត្រូវសភាស៊ើបអង្កេតចំពោះការដោះស្រាយរបស់លោកអំពីជំងឺ COVID-19 នេះប្រេស៊ីល تيب កត់ត្រាចំនួនអ្នកស្លាប់ដោយសារជំងឺ COVID-19 ហួ60ម៉ឺននាក់ជាចំនួនស្លាប់ច្រើនបំផុតលំដាប់ទី2បន្ទាប់ពីអាមេរិក តែទោះជាអះអាងដូច្នេះតែអាញាថោទីក្រុងសាន់តូបាននិយាយថាលោកប្រធានាធិបតីប៊ុលសូណារូមិនបានສົມចូលទស្សនាកការប្រកួតដែលក្លឹបសេនតូសបំបាក់គ្រីម៉ៃ1ទល់នឹង0សូមជាផងដែរថាអាញាថោនៅសប្តាហ៍នេះបានស្នើសុំឲ្យក្លឹបកីឡាទទួលបានការចូលរួមទស្សនាតែ30%នៅកៅអីក្នុងកឡដ្ឋានត្រូវតូទូការប្រកួតណាមួយតែប៉ុណ្ណោះ ប័ណ្ណបត្រស្កានកូវីដ -19 ដែលអនុម័តដោយសហព័ន្ធកីឡាបាល់ទាត់ប្រេស៊ីលចែងថានៅក្នុងកាលានធានត្រូវតែជាអ្នកចាក់វ៉ាក់សាំងក្នុងការធ្វើតេស្តវិជ្ជមានកូវីដ -19 នេះពេលថ្មីថ្មីនេះចំនួនអ្នកស្លាប់ដោយសារពុលស្រានៅរុស្ស៊ីកើនឡើងដល់34នាក់អញ្ញាធិការក្នុងនគរបាលបាននិយាយថាចំនួនអ្នកស្លាប់ដោយសារការពុលត្រីធំពាក់ព័ន្ធនឹងគ្រឿងស្រវឹងខុសច្បាប់នៅភូមិនិរដីប្រទេសរុស្ស៊ីបានកើនឡើងដល់34នាក់កាលពីថ្ងៃអាទិត្យទី10ខែតុលា ハイមនុស្សចំនួន24នាក់ទៀតកំពុងសម្រាប់ជាបាលនៅមន្ទីពេទ្យក្រុមអ្នកសើបង្កេតនៅក្នុងតំបន់អ៊ីរ៉ានវិចបានបើកសំណុំរឿងព្រមត្តនបន្ទាប់ពីមនុស្សចាប់ដាំស្លាប់ជាបន្តបន្តដោយសារការពុលស្រានៅសប្តាហ៍នេះទីភ្នាក់ងារសារព័ត៌មាន TASS បានរាយការណ៍ថាចាប់តាំងពីពេលនោះមកប៉ូលីសបានឃាត់ខ្លួនមនុស្ស10នាក់នៅក្នុងការសើបង្កេតពាក់ព័ន្ធនឹងការផលិតការលក់គ្រឿងស្រវឹងខុសច្បាប់ រដ្ឋាភិបាលក្នុងដំបង់ Orenbe ត្រូវបានដកស្រង់សម្ដីដោយទីភ្នាក់ងារសារព័ត៌មាន Interfax ដែលថាមានជនរងគ្រោះដោយការប៉ុលសេរីចំនួន67នាក់នៅក្នុងដំបង់ដែលក្នុងនោះមាន34នាក់បានស្លាប់រដ្ឋាភិបាលនេះបាននិយាយថាមនុស្ស7នាក់ដែលកំពុងសម្រាប់ព្យាបាលនៅមន្ទីរពេទ្យគឺស្ថិតក្នុងស្ថានភាពអាក្រក់ហើយពួកគេ4នាក់កំពុងដកដង្ហើមតាមម៉ាស៊ីន ប៉ូលិសបានរឹបអូសស្រា2010កាលពីថ្ងៃសៅរ៍ហើយនិយាយថាពួកគេបានកំណត់អត្តសញ្ញាណមេតានុលជាជាតិពុលករណីពុលស្រាត្រង់ត្រីធំធ្លាប់បានអង្រួនប្រទេសកាលពីពេលកន្លងទៅរួចមកហើយនៅឆ្នាំ2016មនុស្សចំនួន77នាក់បានស្លាប់នៅក្នុងដំបន់ស៊ីបេរីដោយសារផឹកប្រេងក្រអូបលាយជាមួយនឹងស្រាដើម្បីឲ្យវាคลាយជាស្រវឹងខ្លាំង អង្គការសុខភាពពិភពលោកបាននិយាយនៅឆ្នាំ2019ថាជនជាតិរុស្ស៊ីមានឈ្មោះល្បីល្បាញខ្លាំងណាស់ខាងផ្នែកស្រាខ្លាំងជាងគេបំផុតលើពិភពលោកប៉ុន្តែការផឹកបានធ្លាក់ចុះក្នុងរយៈពេលប្រមាណឆ្នាំចុងក្រោយនេះដោយថយ43%ពីឆ្នាំ2003ដល់2016អង្គការបាននិយាយថារឿងនេះបាននាំអឲ្យជនជាតិរុស្ស៊ីកាន់ឡើងអាយុរំពឹងទុកជាមជ្ឈុំ បានលោកលោកស្រីអ្នកនាងកញ្ញាពរមានអន្តរជាតិដែលជម្រាបជូនក្នុងក្រមកាឤវាយនៅពេលនេះក៏បានមកដល់ទីបញ្ចំក្រុមកាឤវាយក៏សូមអស្ចារ្យនិងអភ័យទោសផងដែរសម្រាប់ពុកម៉ែបងប្អូនដែលតែងតែតានដានស្ដាប់និងគាំទ្ររាល់កម្មវិធីល្បីៗនិងសំខាន់ៗរបស់ក្រុមកាឤវាយសម្រាប់ពរមានទាំងអស់នេះក្រុមកាឤវាយមិនអាចដាក់រုပ်ភាពទៅតាមសេចក្ដីរឿងបាននោះទេក្រុមកាឤវាយសូមជម្រាបផងដែរថា ឥឡូវនេះក្រមការងារវាយបានបង្កើតជួននៅក្នុងកម្មវិធីថ្មីថ្មីបន្តានទៀតសម្រាប់បុកមាយបងប្អូនប្រិមិត្តដែលតែងតែតាមដានស្ដាប់និងគ្រប់គ្រងនៅក្នុងកម្មវិធីរបស់ក្រមការងារគឺកម្មវិធីជីវិតពិតនិងកម្មវិធីដោះស្រាយបញ្ហាប្រសិនបើបងប្អូនមានជីវិតពិតបែបណោះហើយចង់ចែករំលែកមកកាន់ក្រមការងារដើម្បីឲ្យក្រមការងារចែករំលែកទីកាន់បងប្អូនប្រិមិត្តយើងដន្តីទៀតបងប្អូនប្រិមិត្តគ្រាន់តែទំនាក់ទំនងមកកាន់លេខទូរស័ព្ទដែលក្រមការងារបានដាក់នៅក្នុងវីដេអូនោះហើយ ដើម្បីចូលទៅដល់វីដេអូនៅបានបងប្អូនប្រិយមិត្តគ្រាន់តែចុចលើ link ដែលក្រុមការងារវ៉ាវបានដាក់នៅក្នុង description នៅខាងក្រោមវីដេអូរបស់ក្រុមការងារវ៉ាវដើម្បីចូលទៅដល់ link នៅបានបងប្អូនប្រិយមិត្តគ្រាន់តែចុចលើសញ្ញាប្រួញតូចមួយដែលនៅខាងក្រោមខាងស្តាំដៃនៃវីដេអូរបស់ក្រុមការងារវ៉ាវបងប្អូនប្រិយមិត្តចុចលើសញ្ញាប្រួញនោះទៅនឹង link ដែលខាងមុខសរសេរជាភាសាខ្មែរនិងខាងក្រោយសរសេរជាភាសាអង់គ្លេសបងប្អូនប្រិយមិត្តស្រឡាញ់កម្មវិធីណាមួយរបស់ក្រុមការងារវ៉ាវបងប្អូនប្រិយមិត្តអាចចុចលើ link ទាំងអស់នោះនៅបាន សម្រាប់ពលរដ្ឋមន្តរជាតិដែលក្រមការងារយកមកជម្រាបចាច់ជូនដល់បងប្អូនប្រិមិត្តនៅពេលនេះគឺសិតតែជាពលរដ្ឋដែលអាចຕົកចិត្តបានព្រោះក្រមការងារបានដកស្រង់ចេញពីគេហទំព័រ CEN និងគេហទំព័ររដ្ឋស្មីកម្ពុជាសម្រាប់នីតិផ្ដោះជូននៅពលរដ្ឋអន្តរជាតិរបស់ក្រមការងារនៅពេលនេះក៏បានមកដល់ទីបញ្ចំសូមអរគុណ